តួនាទីជាគ្រូបង្រៀននេះ គឺជាតួនាទីដែលប្រពៃហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគ្មានតួនាទីណាប្រសើរជាងគ្រូបង្រៀនទេពេទ្យទុកជាទី2បន្ទាប់ទេបើពេទ្យលោកធ្វើការត្រឹមត្រូវប៉ុន្តែតួនាទីសំខាន់គឺគ្រូបង្រៀនចឹងបានតែយើងតែងតែស្គាល់ថាគ្រូបង្រៀនជាមេដាបិតាទី2មេដាបិតាបង្កើតជាអ្នកផ្ដល់ជីវិតជាអ្នកអប់រំចិញ្ចឹមតាំងពីតូចរហូតដល់យើងមានអាយុ6ឆ្នាំ5ឆ្នាំយកមកផ្ញើទុកនឹងលោកគ្រូអ្នកគ្រូ ជាផ្នែកទី2របស់លោកដូច្នេះអ្នកទាំងពីរនេះសំខាន់ណាស់មេដាបេដាព្រះសម្មាសម្ពុទ្ធសម្ដែងទុកដូចជាប្រពុតរស់នៅផ្ទះដូចជាព្រះរហន្តកូនណាដែលមិនមានគុណចំពោះមេដាបេដាកូនអកតញ្ញូមិនអាចក្លាយជាអ្នកមានប្រយោជន៍ដល់សង្គមបានទេ។